水冷洗情不會淡，猛風再吹而不散，愁雲和月之間也不孤單，你足以傾城的兩眼，教花與草還璀璨，然而眉目彷彿飄散，有一絲慨嘆。流水透徹將我倆，沿路滿布風霜也雪亮，天空灰暗，愛得到了景仰。世間什麼愛叫純潔？你今年花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？主宰絕望仍力竭，留守最尾一起，哪怕力竭。អាហ្វាងក្រោកឡើងបងទី2លោកម្ចាស់មានរឿងអីហ៎អត់ទេឆាប់ទៅកន្លែងមួយនឹងខ្ញុំយប់ហើយទៅណាឆាប់ទៅបងទី2បងនាំខ្ញុំទៅណាដើរមកបងទី2ទៅណាបងទី2មិនក៏មានរឿងអញ្ចឹងអាអ៊ូធំម្លឹងហើយលោកម្ចាស់មិនស្រឡាញ់បងទៅដើរមកដើរទៅបងលោកម្ចាស់ពិតជាល្អនឹងបងមែនធម្មតាក៏ទិញគ្រឿងអលង្ការ3ចំណាយឲ្យបងដែរនិតជង្គង់ខ្ញុំត្រូវឲ្យឯងនិយាយពាក្យពិតនៅចំពោះមុខព្រះបើមិនអញ្ចឹងឯងនឹងស្លាប់ដោយវេទនាបងទី2ចុះបងចង់ឲ្យខ្ញុំប្រាប់ពីអីបងទី3ក្រោយឯងចូលគ្រួសារជាងបានមួយខែដើមឡើយលោកម្ចាស់ចង់ទៅសួរសុខទុក្ខពុកឯងនឹងឯងអ្នកស្រុកកំណើតមិនស្មានថាបងថ្លៃស្រាប់តែសម្រុកចូលគ្រួសារយើងវាទៅធ្វើឲ្យឯងអស់ជីវិតណានៅចាំថាពេលនោះមានរឿងអីកើតឡើងទេប្រាប់មកតើមានរឿងអីទៅមែនហើយម៉ែទី3ប្រាប់មកពេលនោះហេជើងឈឺចង់យ៉ាងម៉េចនឹងផឹកខឹងយើងសួរឯងព្រមដល់នឹងអាឈូទេអត់ទេគេមិនហូប3ថ្ងៃ3ជប់ហើយបើឯងព្រមដល់នឹងគេឲ្យគេធ្វើជាអ្នកស្រីទី3ក៏បានដែរខ្ញុំបានប្រាប់ច្រើនលើកហើយខ្ញុំមានប្រពន្ធ2នាក់ខ្ញុំមិនអាចទៅនឹងប្អូនស្រីឯងទៀតឡើយបើឯងហ៊ាននិយាយអញ្ចឹងម្ដងទៀតបងប្អូនប៉ាពូជើងនឹងលេងដឹកអង្គឲ្យឯងយើងចាំមើលឈិញហ្វឹងនានពួកឯងបិទទ្វារបែបណាបិទក៏បិទទៅយ៉ាងណាក៏មិនអាចទៅនឹងប្អូនស្រីឯងដែរបានកុំអីអ្នកប្រុសមានអីនិយាយគ្នាតាមស្រួលទៅមែនហើយកុំចឹងអីជជែកគ្នាតាមស្រួលយើងសួរម្ដងទៀតដណ្ដឹងឬអត់មិនទៅដឹងបានប្រយ័ត្នលោកម្ចាស់មិនអាចទេតាមចរិតលោកម្ចាស់បើមិនព្រមគ្មានអ្នកណាបង្ខំគាត់បានទេអូនទី2ឯងអាចចូលគ្រួសារជាងបានគួរអរគុណមនុស្សម្នាក់អ្នកណាគឺប្អូនទី3ហេតុអីប្រាប់ខ្ញុំមកហេតុអីទៅជើងឈឺឯងព្រមដល់នឹងប្អូនជើងដែរទេខ្ញុំប្រាប់ឲ្យថាខ្ញុំមានប្រពន្ធដល់ទៅ2នាក់ហើយបានអញ្ចឹងសម្រាប់ម្នាក់នេះមុនខឹងនិយាយហេតុផលខ្លះបានទេពេលនេះជើងទៅពុននិយាយហេតុផលហើយបើសិនចៃមិនដល់ប្អូនជើងគឺមិនស្លាប់លែងអាហ្វាងសិនទៅខ្ញុំទៅដឹងក៏បានអញ្ចឹងល្អណាស់អូនថ្លៃល្អមិនអាចទេមិនគួរឡើយលោកម្ចាស់មិនអាចដណ្ដឹងខ្ញុំព្រោះតែឯងទេឯងកុហកឯងច្បាស់ជាកុហកឯងកុហកឯងកុហកម៉ែទី2កុំចឹងអីមែនហើយប្អូនទី2ស្ងប់អារម្មណ៍សិនគេមិនកុហកទេការពិតវាអញ្ចឹងមែនម្យ៉ាងសម្បត្តិស្នេហាដែលលោកម្ចាស់សរសេរឲ្យឯងឆ្នាំនោះក៏មិនមែនគាត់សរសេរខ្លួនឯងចុះអ្នកណាសរសេរពេលនោះមិនចេះទេអើយសម្បត្តិស្នេហាអញ្ចឹងបងមិនចេះសរសេរទេព្រឺសម្បត្តិខ្លាំងណាស់សរសេរយ៉ាងម៉េចទៅណែឯងសន្យានឹងជើងថាម៉េចហ៎ឯងមិនព្រមសរសេរចាត់ទុកថាមិនគ្រប់សន្យាមិនចេះសរសេរឲ្យសរសេរយ៉ាងម៉េចលោកម្ចាស់អញ្ចេះចុះបើបងមិនចេះសរសេរខ្ញុំអានមកឃ្លាបងសរសេរមកឃ្លាទៅណែគំនិតល្អណាស់អញ្ចឹងចុះធ្វើទៅយប់ស្ងាត់ដោយអាប់មានព្រះច័ន្ទត្រៀមកាយាទៅជួបនឹងស្នេហាមើលទៅអញ្ចឹងគឺចប់បាត់ហើយជប់សិនខ្ញុំទៅដឹងប្អូនស្រីឯងតែខ្ញុំបានប្រយោជន៍ស្អីទៅយើងស្មានថាឯងខ្ពង់ខ្ពស់ការពិតទៅគឺចង់បានប្រយោជន៍ពីជើងដូចគ្នាចេះចុះយើងចោះថ្លៃដឹកជញ្ជូនឲ្យឯងមួយភាគចុះមិនបាន
មួយភាគកន្លះទៅ បានយើងchoឲ្យឯងមួយភាគកន្លះប៉ុន្តែស្រីម្នាក់នេះ ណែធ្វើអីហ្នឹង ឯងក្រោយធ្វើជាប្រពន្ធទី3ឯងប៉ុនជើងធ្វើជាប្រពន្ធទី2 បានហើយទុកឋានទិញយន់ការពារខ្មោចមួយសន្លឹកទុកការពារខ្មោចទៅចុះ យើងមិនខ្វល់ថែងការពារខ្មោចស្អីទេឲ្យតែរៀបការជាមួយនឹងប៉ុនជើងទៅគឺបានហើយតើយល់ដែរទេ ប្រាប់ខ្ញុំមកលោកម្ចាស់មាននិយាយពាក្យពីរឃ្លានេះទេឆ្លើយមក ប្អូនទី3នៅនឹងមុខព្រះមិនអាចកុហកទេណា មីងលោកម្ចាស់បាននិយាយពាក្យពីរឃ្លានេះមែនបងទី2ពេលនោះលោកម្ចាស់ខឹងមួយពេលទេគាត់គ្មានបំណងអញ្ចឹងឡើយគាត់ល្អនឹងបងណាស់ អូនស្រីអាយ៉ាមិនបងបានទៅសួរជាងឈៀវរួចហើយគេក៏បានប្រាប់បងថាគេមានប្រពន្ធហើយគឺមិនចង់យកប្រពន្ធថែមទៀតទេគេមិនអាចថែមបានទៀតឡើយនេះជាងឈៀវនេះពីបាននិយាយគ្នាមែនអូនស្រីឈប់គិតច្រើនទៀតទៅណាបងសន្យាថាបងនឹងរកប្រុសម្នាក់ដែលល្អជាងគេ10ដងឲ្យឯងចាច់ជឿមិនខាននោះទេ ជាងឈៀវក្រែងថ្លែងយកប្រពន្ធហើយ អ្នកនេះហូបអី ចាញ់ទៅ អាយ៉ាបងស្រីអាយ៉ាមានរបួសដែរទេឯងមើលណែអ្នកប្រុសជើងឲ្យគេជួយសម្បត្តិចូលមកឲ្យឯង បងបាបខ្ញុំគេមិននឹងអាចសរសេរសម្បត្តិឲ្យខ្ញុំ បងមិនបានបោកឯងនោះទេអ្នកប្រុសជើងគឺឲ្យគេយកមកពិតមែនមើលណែក្រែងឯងស្គាល់អក្សរគេហ៎ ជូនចំពោះប្អូនខៀវយប់ស្ងាត់ដោយអាប់មានប្រច័ណ្ឌត្រៀមកយ៉ាទៅជួបនឹងស្នេហាក្នុងចិត្តបងរភើបញាប់ញ័រជាពន់ពេកច្បាស់ជាត្រូវជួបនឹងអូននៅឯហួរທາງយើងត្រូវទៅជួបគ្នាកំខាន បងហើយនឹងអូនខ្លាចជាប្តីប្រពន្ធមិនបានប្រមាណក៏ត្រូវលាគ្នាដោយអន្ទះអន្តែង ម៉ៃទី2ឈុននៅកន្លែងនេះធ្វើអី ទៅភ្លឺសោះពួកឯងក៏ដឹងកចេញហើយហ៎ មែនហើយ អង្គតែនេះទុកនៅត្រង់នេះចុះ ម៉ៃទី ជៀសចេញ 2ម៉ៃទី 2ម៉ៃធ្វើនឹងម៉ៃទី 2ម៉ៃបានជាម៉ៃធ្វើអញ្ចឹង ស្រីទី2 ម៉ៃទី 2 កុំអីស្រីទី2 ម៉ៃទី 2អ្នកម៉ៃទី 2 អ្នកស្រីទី មិនអាចធ្វើអញ្ចឹងបានទេម៉ៃទី 2 ជៀសចេញ ម៉ៃទី 2មានរឿងអីកើតឡើងទៅម៉ៃទី 4 មានរឿងអីផាត់ភ័យម្ល៉េះ មានដឹងថាម៉ៃទី 2 កើតអីទេមិញខ្ញុំដឹងគាត់ឆ្លងកាត់ទន្លេគាត់ដូចជាកើតឈូតរួញគាត់ទម្លាក់ទឹក មិនក៏អញ្ចឹង គាត់ដូចជាចង់សម្លាប់នោះយ៉ាងអញ្ចឹងខ្ញុំស៊ូគាត់ប៉ុន្តែគាត់មិនឆ្លើយទេ ខ្ញុំទៅវិញនឹងឯង បាន អ្នកស្រីទី4កូនចៅឃ្លាំងកនាំគ្នាសរសេរសម្បត្តិឲ្យនាងចង់ឲ្យនាងខាត់ឆាយជីវ ឆាយជាកើតអី ឆាយជីវថាឈប់ធ្វើហើយធ្វើឲ្យកូនចៅរាប់សិបនាក់គ្មានអារម្មណ៍ធ្វើការទេ ខ្ញុំទៅឃ្លាំងកសិននៅទីនេះចាំខ្ញុំហើយតោះ ណែបងឆាយជីវស្ដាប់ពួកខ្ញុំទៅធ្វើការទៅមែនហើយពួកខ្ញុំក៏យល់ថាមិនសមដែរតែបើបងបែបនេះបន្តអ្នកស្រីទី4នឹងដកបងចេញមែនហើយណាមែនហើយអូត្រូវហើយបើមានអ្នកគ្រប់គ្រងបងច្រើនអញ្ចឹងថាមិនត្រូវថ្ងៃណាមួយអ្នកស្រីទី4នឹងយល់ពីបងណា ការងារអញ្ចឹងមិនធ្វើក៏បានដែរ អ្នកស្រីទី4អ្នកស្រីទី 4 សម្បត្តិគ្រប់គ្នាខ្ញុំមើលហើយខ្ញុំជឿពីបំណងគ្រប់គ្នាទៅធ្វើការសិនទៅ ទៅធ្វើការសិនទៅ យើងទៅធ្វើការ ទៅធ្វើការអ្នកស្រីទី4 បាន តាម ហើ ពិត យខ្ញុំជឿពីបំណងពួកឯងទៅធ្វើការចោះ បាត់អ្នកស្រីទី4 ឆាយជីវពេលមុនលោកឈប់អត់ធ្វើការ4ថ្ងៃខ្ញុំមិនបានសួរដេញដោល
ខ្ញុំទុកថាលោកសម្រាប់ព្រោះភ័យគេធ្វើបាបលើកមុនចាស់តែពេលនេះលោកមកវិញ3ថ្ងៃហើយសួរខ្លួនឯងទេថា3ថ្ងៃនេះលោកបានធ្វើស្អីខ្លះ អ្នកស្រីទី4មិនគិតថាខ្ញុំមិនបានធ្វើអី 3ថ្ងៃនេះមាន11អ្នកមករកខ្ញុំពួកគេអង្វរខ្ញុំឲ្យឡើងតំណែងឲ្យលោក3ថ្ងៃនេះលោកបានធ្វើស្អីខ្លះទៅលោកបានត្រឹមរអ៊ូប្រាប់គ្រប់គ្នាពីការលំបាកថាខ្លួនឯងវេទនាបែបណា11អ្នកនេះក្នុងម្នាក់អង្វរឲ្យលោក2យាមសរុបទាំងអស់គឺ22យាម អ្នកស្រីទី4មិនខ្ញុំមិនចង់ធ្វើទេតែខ្ញុំធ្វើមិនបានវិន័យដែលអ្នកប្រធមនិងសៀវហ្វាងកំណត់នោះគឺចាស់កំរិលគឺធ្វើបានផលប្រយោជន៍តិចយល់អមិនបាច់ធ្វើទេ ឆាជីវខ្ញុំមិនបានជួបអ្នកពូកែនិយាយដូចជាលោកឡើយពេលនេះគ្រប់គ្នាសុទ្ធតែរត់មកប្រាប់ខ្ញុំថាលោកមានសមត្ថភាពសូម្បីពូឈៀនដែលជាមេការនៅផ្ទះពួកខ្ញុំនោះធម្មតាគួរតែគ្មានអីតាក់ទងនឹងលោកទេតែគាត់បែរជាមកជួយលោកដែរក៏រត់មកសុំឲ្យខ្ញុំឡើងតំណែងឲ្យលោក អ្វីដែលខ្ញុំប្រាប់ពួកគេសុទ្ធតែជាការពិត ឆាជីវពេលនេះក្នុងផ្ទះខ្ញុំកាត់រឿងច្រើនណាស់ខ្ញុំក៏ស្មុគស្មាញដែររឿងនេះចាំនិយាយនឹងខ្ញុំនៅពេលក្រោយបានទេពេលនេះលោកទៅខំធ្វើការសិនទៅ អ្នកស្រីទី4តាមពិតទៅខ្ញុំពិតជា ខ្ញុំឲ្យលោកទៅធ្វើការសិន ទៅហើយបងធំបងទី2នៅទីនេះទេ មែនហើយព្រឹកមិញឃើញម៉ែទី2ខឹងទាំងព្រឹកការរឿងអីទៅ ម៉ែទី4ប្រគល់សោធំចេញមកប្រគល់ត្រានិងបញ្ជីគ្រប់យ៉ាងចេញមក ឯងនិយាយស្អី ប្អូនទី4មិញខ្ញុំជើញគ្រូពេទ្យ2នាក់ទៀតមកមើលជំងឺឲ្យលោកម្ចាស់ពួកគេសុទ្ធតែមិនព្រមបើកថ្នាំម្យ៉ាងនៅនិយាយដូចគ្នាថាលោកម្ចាស់អាចនឹងមិនដឹងខ្លួនទេដូច្នេះពីវិនបានត្រៀមខ្លួនរួចហើយពីថ្ងៃស្អែកទៅនឹងទៅគ្រប់គ្រងឈីងហ្វឹងនៀនសូមឯងប្រគល់គ្រប់យ៉ាងឲ្យគេទៅ បងស្រីពេលលោកម្ចាស់មិនតាន់កាត់រឿងក្រាញ់ហៅបងប្អូនពួកយើង4នាក់ចូលទៅហើយប្រាប់ថាថ្ងៃក្រោយឈីងហ្វឹងនៀនឲ្យខ្ញុំគ្រប់គ្រងដោយផ្ទាល់មាត់ដែរថ្ងៃនោះបងក៏នៅដែរបងក៏គ្មានច្បល់អីដែរ ថ្ងៃនោះលោកម្ចាស់ត្រឹមប្រាប់ថាកុំឲ្យពួកយើងបារម្ភពីគាត់រឿងផ្សេងលោកម្ចាស់មិនបាននិយាយអីឡើយ ម៉ែទី4ប្រគល់ឬអត់ឲ្យមក បងប្រុស ពីចឹងកុំខ្វល់ពីពួកគេពួកយើងទៅរកបងទី2សិនបងទី2ប្រគល់សោចេញមកប្រគល់ត្រាចេញមកប្រគល់បញ្ជីចេញមកបងទី2បងការរឿងអីហ្នឹងគ្មានការរឿងស្អីទេចុះបងចាំទេថាថ្ងៃនោះលោកម្ចាស់ប្រាប់ថាថ្ងៃក្រោយឲ្យខ្ញុំគ្រប់គ្រងឈាមហ្វឹងនៀនដល់ផ្ទាល់មាត់ពេលនោះបងក៏ស្ដាប់ឮដែរស្អីក៏ខ្ញុំមិនឮដែរខ្ញុំដឹងត្រឹមថាលោកម្ចាស់ទុកខ្ញុំជាយន្តការពារខ្មោចគាត់ដណ្ដឹងខ្ញុំមិនមែនស្រឡាញ់ខ្ញុំទេគាត់ទុកបងប្រុសជាខ្មោចម្នាក់គ្រាន់តែចង់ឲ្យខ្ញុំនេះទប់ទល់នឹងខ្មោចបងប្រុសប៉ុណ្ណោះ ម៉ែទី2ម៉ែនិយាយអីហ្នឹង ខ្ញុំមិនដឹងថាគេប្រាប់អីដល់បងទេខ្ញុំរត់តែមិនដឹងរឿងពីមុនរបស់ពួកបងទៅទៀតតែបងប្រាប់ថាលោកម្ចាស់ជាង10ឆ្នាំម្នាក់គ្មានអារម្មណ៍លើបងសូម្បីតែមែនហើយគ្មានសូម្បីតែបន្តិចសម្បត្តិស្នេហាដែលគាត់សរសេរឲ្យខ្ញុំគឺបងធំជាអ្នកអានមួយឃ្លាឲ្យគាត់សរសេរមួយឃ្លាគាត់ដណ្ដឹងខ្ញុំគ្រាន់តែចង់ជួយជីវិតអាហ្វាងនិងឲ្យបងប្រុសខ្ញុំចោះថ្លៃដឹកជញ្ជូនឲ្យគាត់ ម៉ែទី2ម៉ែក្បត់នឹងពុកធ្វើអីថ្ងៃក្រោយបើពុកដឹងខ្លួនម៉ែធ្វើយ៉ាងម៉េចដាក់គាត់ អ្នកប្រឆាំមុខមិនបានគឺគេលោកម្ចាស់គ្រាន់តែសន្លប់ភ្លាមគេក៏លួចកូនសោលួចត្រាលួចបញ្ជីទាំងនេះគឺជាអ្វីដែលពាក្យវិននឹងអាអួខ្ញុំត្រូវស្នងខ្ញុំមិនដែលឮថាលោកម្ចាស់ប្រគល់ឲ្យគេឡើយមិនដែលមែនឯងឆាប់ប្រគល់ចេញមកពីចឹងមកតាមខ្ញុំបងទី3 ប្រគល់សោធំចេញមកប្រគល់ត្រាចេញមកប្រគល់បញ្ជីចេញមក ណែម៉ែប្រាប់ខ្ញុំថាពុកបានផ្ដាំឲ្យម៉ែទាំង4ឲ្យម៉ែទី4ជាអ្នកគ្រប់គ្រងឈីងហ្វឹងនៀន ទេលោកម្ចាស់គ្រាន់ថាជំងឺគាត់មិនអីប្រាប់យើងកុំឲ្យបារម្ភរឿងផ្សេងមិនបាននិយាយទេគ្មានមែនមិនដែលឮទេឯងប្រគល់សោធំចេញមកឯងប្រគល់ចេញមកក្រោមមេឃនឹងស្ងប់សង គឺត្រូវហើយសរុបទៅពួកយើង4នាក់3នាក់ស្ដាប់មិនឮតែឯងម្នាក់ឯងបញ្ជាក់ថាឯងកុហក ឆាប់ប្រគល់មកភ្លាមមិនអញ្ចឹងខ្ញុំទៅប្តឹងលោកម្ចាស់លីនថាម៉ែលៀបយកទ្រព្យ ណាស់ហើយចុះឯងអាចមិនប្រគល់បានតែយើងអាចអញ្ជើញអ្នកម៉ែបងថ្លៃនិងសាច់ញាតិគ្រួសារជាងទាំងអស់ធ្វើតាមច្បាប់គ្រួសារធ្វើតាមច្បាប់មហាឈិញលែងឯងចោល អ្នកចង់លៀបជួយទ្រព្យគឺអ្នកគ្រប់គ្នា បិទមកទៅ ពីចឹងមិនអីទេ
ថ្ងៃស្អែកខ្ញុំត្រូវទៅសួរជ័យចរចាការរកស៊ីធំមួយទាំងទៅទាំងមក5ថ្ងៃពេលខ្ញុំមកវិញខ្ញុំនឹងយកគ្រប់យ៉ាងដែលគ្រប់គ្នាចង់បានឲ្យគ្រប់គ្នា មិនបានត្រូវឲ្យមកភ្លាមម៉ែគ្មានសិទ្ធិចរចារកស៊ីជំនួសគ្រួសារជាងទេចង់ទៅក៏ខ្ញុំត្រូវទៅដែរ ឲ្យឯងទៅហ៎ឯងដឹងថានេះជាការរកស៊ីស្អីទេហើយចំនួនប្រាក់ដែលពាក់ព័ន្ធប្រហែលទេមិនដឹងទេចាំខ្ញុំប្រាប់គឺមន្ត្រីជាន់ខ្ពស់2នាក់ឲ្យពួកយើងទិញសម្ភារៈកងទ័ពចំនួនប្រាក់ក្នុងមួយឆ្នាំគឺ60,000តម្លឹង មានការរកស៊ីធំអីដែលខ្ញុំមិនដែរចរចានឹងពុក ឯងដឹងថាមន្ត្រីជាន់ខ្ពស់នោះជាអ្នកណាទេដឹងថាគេចរិតយ៉ាងម៉េចទេដឹងថានៅមុខពួកគេមិនគួរនិយាយអីទេដឹងថាក្នុងគេជាអ្នកណាដឹងថាចរចារួចពួកយើងត្រូវឲ្យស្អីទៅគេខ្លះទេឯងមិនដឹងទាំងអស់ស្អីក៏ឯងមិនដឹងចង់ទៅចរចាការរកស៊ីនឹងគេហ៎បើធ្វើមិនស្រួលមិនមែនអត់តែការរកស៊ីទេសូម្បីក្បាលឯងក៏ត្រូវធ្លាក់ដល់ដីដែរអាកូនអកតញ្ញូ និយាយស្អីយ៉ាងច្រើនខ្ញុំមិនទទួលការរកស៊ីនេះខ្ញុំមិនចំណេញប៉ុណ្ណឹងខ្ញុំមិនជឿថាអាចស្លាប់ទេ ឯងស្លាប់ឯងនៅចាំទេឆ្នាំមុនលោកម្ចាស់ប្រើទ្រព្យ1/3ទៅសង្គ្រោះរាស្ត្រឯងដឹងបងក៏ដឹងដែរគ្រប់គ្នាគឺសុទ្ធតែដឹងទាំងអស់ម្យ៉ាងមួយរយៈមុនអង្គឡើងថ្លៃលោកម្ចាស់ប្រើប្រាក់អស់ជាច្រើនដើម្បីប៉ះប៉ូវវាខ្លាំងប្រាក់ពួកយើងពេលនេះទៅទេស្អាតបើការរកស៊ីនេះចោលចាស់មិនសម្រេចពួកយើងនឹងបង្វិលទុនមិនតាន់ត្រូវជំពាក់គេហើយទៀមដែលមានរាប់រយឆ្នាំនេះនឹងត្រូវបាត់ទ្វារចោលបងធំកុំស្ដាប់គេច្រើនអីបងធំខ្ញុំត្រូវការតែ5ថ្ងៃទេស្អែកព្រឹកខ្ញុំចេញដំណើរបងអាចឲ្យគេឆែកខ្លួនខ្ញុំថាតើខ្ញុំមានយកប្រាក់ឆេញហ្វឹងនានទៅ1សែនឬអត់ឬ5ថ្ងៃក៏ចាំមិនបានដែរ បានខ្ញុំទុកពេលឲ្យឯង5ថ្ងៃ ម៉ែទី4ខ្ញុំបញ្ជូលម៉ែជូនឲ្យគាត់ទៅជួយការពិតតែគាត់ដឹងតែពីយំនៅថើយម៉ែប្រគល់សោទៀតក្រោមមិញនឹងស្ងប់សុខខ្ញុំថាធ្វើអញ្ចឹងគឺកាន់តែចលាចលទៅវិញទេ ពីចឹងនេះគឺគុណស័ព្ទបន្ទប់បញ្ជីបន្តិចទៀតឯងទៅចាក់ស័ព្ទបន្ទប់នោះឲ្យជាប់អ្នកណាក៏កុំឲ្យគេចូលទៅដែរត្រូវទប់ទល់ឲ្យបាន3ថ្ងៃចាំខ្ញុំមកវិញ ក្រែងមកប្រាប់ថាការរកស៊ីនេះគឺ5ថ្ងៃមិនអញ្ចឹងទេ ខ្ញុំមិនមែនទៅសួរជ័យស្អីទេក៏មិនមែនចោទចាការរកស៊ីអីដែរតាមពិតខ្ញុំត្រូវទៅអ៊ីស៊ីងរកលោកអ៊ំចៅម្នាក់ព្រោះក្នុងដៃរបស់គាត់មានសម្បត្តិមួយច្បាប់គួរតែអាចបញ្ជាក់ថាលោកម្ចាស់បានផ្ដាំឲ្យខ្ញុំគ្រប់គ្រងឈិញហ្វឹងនាន មិនក៏មានសម្បត្តិនេះអញ្ចឹង កុំសួរច្រើនអីឆាប់ទៅចាក់ស័ព្ទបន្ទប់បញ្ជីទៅ ខ្ញុំនឹងទៅភ្លាម អ្នកស្រីទី2អ្នកស្រីទី2 កើតអី មិញពួកបងប្អូនយើងតាមស្រីម្នាក់នោះហើយឃើញថាកំពុងចម្លងដាក់គេទៅគ្មានទូកទៅស៊ូជើទេមានតែកូនទូកទៅអ៊ីស៊ីង ក្រែងគេថាទៅសួរជ័យចោទចាការរកស៊ីហ៎មិនក៏ទៅអ៊ីស៊ីងវិញ ខ្ញុំមិនខ្វល់ឲ្យតែដល់5ថ្ងៃខ្ញុំនឹងយកគ្រប់យ៉ាងពីស្រីម្នាក់នោះមកវិញ ចប់ហើយស្រីម្នាក់នោះទៅអ៊ីស៊ីងយកផតាង ផោះតាំងអី តាមពិតមុនពេលលោកម្ចាស់កើតរឿងធ្លាប់សរសេរសម្បត្តិផ្ញើទៅអ៊ីស៊ីងឲ្យចៅសានកើនៅសរសេរយ៉ាងច្បាស់ថាថ្ងៃក្រោយឈីងហ្វឹងនានពួកយើងប្រគល់ឲ្យស្រីម្នាក់នោះគ្រប់គ្រងទាំងស្រុងនៅថាការរកស៊ីក៏ត្រូវចរចានឹងស្រីម្នាក់នោះទៀតនេះគឺសម្បត្តិត្រឡប់របស់បងចៅទី3គាត់នៅសន្យាថានឹងមើលថែស្រីម្នាក់នោះទៀត ដេកផ្ដាស់មែនស្រីម្នាក់នោះច្បាស់ជាទៅអ៊ីស៊ីងយកសម្បត្តិអ្នកស្រីជាងថ្ងៃនេះស្ងប់ខ្យល់គួរតែមួយថ្ងៃដល់អ៊ីស៊ីង អោះល្អ អស់ប្រយ័ត្នផង អ្នកស្រីទី4 អ្នកស្រីទី4អ្នកស្រីទី4 កើតអី អ្នកស្រីទី4ឆាប់ទៅផ្ទះទៅលោកម្ចាស់ដាច់ខ្យល់ហើយទៅបាត់ហើយ ចាំខ្ញុំផងលោកម្ចាស់ ជាងឈាវម៉ែទី4មានរឿងអីទៅ អាអូឯងនៅកំដៅពុកឯងយូរប៉ុណ្ណាហើយ ប្រហែលជាជាងមួយយាម ចាស់ម៉ែនេះពុកឯងមានអីខុសប្រក្រតីទេ មិនក៏សួរអញ្ចឹងម៉ែទី4 ម៉ែទី4មិនបានចេញនៅទីនេះក្រែម៉ែចេញដំណើរទៅហើយ អាអូចេញសិនទៅជួយបិទទ្វារផង ម៉ែទី4មានរឿងអីទៅ ខ
ថ្ងៃក្រោយអញត្រូវប្រយ័ត្ននឹងអាមិននឹងម្ដាយគេម្ដាយកូនគេអាចនឹងឈរនៅខាងម៉ែធំអញហើយ ធម្មតាម៉ែល្អចំពោះពួកគេណាពួកគេបែរជាក្បត់នឹងម៉ែចំជាមនុស្សភ្លេចគុណពិតមែន ម៉ែថាពួកគេបានចាត់គ្នាទៅអ៊ីស៊ីងយកសម្បត្តិហើយឯងឆាប់ទៅហៅអាទិញអាសឹងឲ្យស្រុតដំណើរទាំងយប់ទាំងថ្ងៃទៅដល់អ៊ីស៊ីងឲ្យបានមុនពួកគេរួចយកសម្បត្តិនោះមកម្យ៉ាងឯងឲ្យពួកគេយកចិញ្ចៀនគុជពុកឯងនេះទៅជួបនឹងចៅសាន់កើអញ្ចឹងគាត់នឹងប្រគល់សម្បត្តិនោះឲ្យពួកគេហើយឆាប់ទៅ លោកស្រីទី4 មានការអីបន្តចង់រកខ្ញុំទេ អត់ទេថាកែវិននៅសួរចៅរកខ្ញុំចង់ឲ្យខ្ញុំនឹងទៅគ្រប់គ្រងទីមកឲ្យគាត់ខ្ញុំពិបាកសម្រេចដូច្នេះចង់មករកនាងផ្ដល់យោបល់ឲ្យខ្ញុំខ្លះតើខ្ញុំត្រូវធ្វើយ៉ាងម៉េចទៅ បានលោកសម្រេចចិត្តហើយខ្ញុំក៏មិនខត់លោកដែរទៅដល់ទីនោះខំប្រឹងធ្វើទៅ លោកស្រីទី4តើពិតទៅខ្ញុំមិនដាច់ចិត្តពីបងប្អូនយើងទេម្យ៉ាងទៀតនៅទីនេះខ្ញុំអាចរៀនសូត្រតាមលោកស្រីទី4បានតែនាងក៏ដឹងហើយថាមនុស្សប្រុសធ្វើការសម្លឹងទៅលើទីខ្ពស់ត្រូវទេ ឆាជីវប្រាក់កន្លះឆ្នាំដែលខ្ចីពីមុននោះมันបាច់បញ្ញាប់សងទេទុកថាខ្ញុំជាប្រាក់ផ្ទាល់ខ្លួនខ្ញុំឲ្យលោកខ្ចីទៅចោះអាចសងពេលណាបានពេលហ្នឹងទៅ ខ្ញុំធ្លាប់ជួយអាអូនណាខ្ញុំស្លាប់រស់ដើម្បីឆេងហ្វឹងនាងហើយខាត់មួយបាត់ក៏គ្មានមិនក៏មនុស្សនាងឈាមត្រជាក់យ៉ាងនេះ ឆាជីវពេលនេះលោកមិនសមធ្វើជាមេការមែនលោកដឹងថាធ្វើមេការត្រូវធ្វើអ្វីខ្លះទេត្រូវគ្រប់គ្រងគ្នាច្រើនហើយចេញទៅចរចាការរកស៊ីចេះចរចាការរកស៊ីនឹងគេទេលោកចេះទៅនឹងពួកអ្នកធំទាំងនោះទេ នាងមិនឲ្យខ្ញុំសាខ្ញុំមិនចេះទៅបើខ្ញុំប្រាំនាងថាខ្ញុំលួងឲ្យអ្នកអូស៊ីទាំងអស់ចេញមកវាយក្មោះហើយសម្លាប់ចាប់ទាំងអស់នៅអូស៊ីបាត់នេះច្បាស់ជាមិនជឿចុងក្រោយខ្ញុំធ្វើបាន ឆាជីវពេលនេះមិនឲ្យលោកធ្វើមេការមិនត្រឹមជារឿងល្អសម្រាប់ឆេញហ្វឹងនានទេក៏ជារឿងល្អមួយសម្រាប់លោកដែរ មិនឲ្យខ្ញុំធ្វើមិនដឹងថាជារឿងល្អទៅខ្ញុំប្រាប់នាងណាខ្ញុំអាចទៅចរចាការរកស៊ីជាមួយនឹងពួកចៅប្រិយទាំងអស់ហើយនឹងយកកនត្រឡប់មកវិញនាងច្បាស់ជាថាខ្ញុំល្ងងហើយថាខ្ញុំឈួតតែលទ្ធផលយ៉ាងម៉េចទៅគេជូនខ្ញុំមកអូស៊ីវិញមែន សរុបទៅពេលនេះខ្ញុំគ្រប់គ្រងឆេញហ្វឹងនានខ្ញុំថាលោកមិនសមគឺមិនសមហើយ ចុះពេលណាទើបសមទៅប្រាប់ខ្ញុំមក ដល់ពេលខ្ញុំជឿថាលោកស័ក្តិសមខ្ញុំនឹងប្រាប់លោកដល់ខ្លួនឯង ណាហើយចុះទុកថាខ្ញុំជួយឲ្យអូខុសទុកថាខ្ញុំរករពតអត់ប្រយោជន៍ពេលនេះខ្ញុំដឹងពីចរិតរបស់នាងច្បាស់ណាស់ឈិញហ្វឹងនាងឲ្យមនុស្សស្រីសាមញ៉ាំដូចជានាងគ្រប់គ្រងមួយជីវិតនេះមិនអាចរីកចម្រើនទេ ឆាជីវតាមពិតខ្ញុំមិនចង់ឲ្យលោកទៅទេខ្ញុំធ្វើដើម្បីលោកល្អតែបើលោកចង់ទៅខ្ញុំក៏គ្មានវិធីដែរបើសិនជាថ្ងៃក្រោយលោកត្រូវការឲ្យខ្ញុំជួយណែនាំឬជួយបញ្ហាអ្វីនោះលោកអាចមករកខ្ញុំវិញបានម្យ៉ាងទៀតទោះថ្ងៃក្រោយលោកមិននៅឆេញហ្វឹងនានតែគ្រប់យ៉ាងដែលខ្ញុំនិយាយដាក់ផឹងខឹងពីលើកមុនគឺមានប្រសិទ្ធភាពរហូតបើគេធ្វើបាបលោកទៀតខ្ញុំនឹងបដូរជីវិតការពារលោកទុកចិត្តចុះ ហើយទោះខ្ញុំសុំទានក៏ខ្ញុំមិនមករលនាងណាឈិញហ្វឹងនាងដែរ គ្រូពេទ្យបាយឡាងមកវិញហើយនៅ អ្នកស្រីសុំទោសផងនាងមិនចាំបាច់ពី3ថ្ងៃមកសួរម្ដងទេគ្រូពេទ្យបាយឡាងមិនងាយមកវិញឡើយយ៉ាងហោចណាស់ពី3ខែទៀតទើបគាត់មកសៀងហៃវិញ រំខានហើយប្អូនទី4 បងទី3មករកគ្រូពេទ្យប៉ៃឡានធ្វើអី អត់ទេខ្ញុំចង់ដឹងថាគាត់មកវិញហើយនៅបើសិនគាត់មកវិញខ្ញុំចង់នាំគាត់ទៅមើលលោកប្តី បងនៅតែបារម្ភពីលោកម្ចាស់ហ៎ សុំទោសប្អូនទី បងមិនមែនមិនគប់បីនឹងខ្ញុំទេគឺមិនគប់បីនឹងប្តីខ្លួនឯង ណែម៉ែតែងថាធ្វើអ្វីម៉ែសុទ្ធតែគឺដើម្បីគ្រួសារនិងពុកតែអ្វីដែលម៉ែធ្វើនៅពេលនេះគឺស្មើនឹងជួបកំណត់ចាក់បេះដូងពុកអញ្ចឹងហើយចាក់បេះដូងខ្ញុំទៀតណែម៉ែក្លាហានឡើងទៅនៅជ័យពាក្យពិតនៅចំពោះមុខចាស់ទុំទាំងអស់ទៅ 4ពួកឯងកុំបង្ខំម៉ែអីឯងកុំខ្វល់ច្រើនពេកបានទេពួកយើងទៅផ្ទះទៅបានទេ ណែម៉ែពេលនោះសម្បត្តិនោះជុំមិនបានអ៊ំចៅក៏មិនដឹងថាអ្នកណាទៀតបងប្រុសកំពុងតែលួងម៉ែឲ្យលែងម៉ែទី4ហើយបើម៉ែមិនជួយការពិតទេពុកស្លាប់បិទភ្នែកមិនចិត្តខ្ញុំក៏មិនអាចលើកលែងទួយម៉ែដែរ ចុះពួកឯងឲ្យម៉ែធ្វើម៉េច ពួកខ្ញុំចង់ឲ្យបងនៅស្ងៀមស្ងៀមដោយសម្បកក្រៅដូចឈរនៅខាងពួកគេអញ្ចឹងពេលពួកគេមានសកម្មភាពអីត្រូវប្រាប់ពួកខ្ញុំចាំដល់ពេលចាស់ទុំសាច់ញាតិមកជុំគ្នាបងតេះទ្រូងនិយាយការពិតទៅ អ
អ្នកត្រីធំមិនក៏នៅទីនេះដែរហើយយ៉ាងម៉េចអ្នកប្រុសធំរកខ្ញុំមីកាយទៅ ឆាជាវខ្ញុំដឹងថាឯងចេញពីឈីងហ្វុងលៀនហើយហៅឯងមកច្បាស់ជាមានរឿងល្អចរចានឹងឯង អ្នកប្រុសធំខ្ញុំដឹងថាលោកមិនសោកចិត្តដែលស្រីម្នាក់នោះសង្កត់ជាប់អញ្ចឹងទៅចុះដំឡើងខ្ញុំធ្វើមេការទៅខ្ញុំនឹងឈរខាងលោកជីវិតឲ្យលោក ឆាយជាវធ្វើមេការបានប្រាក់ខែប្រមាណទៅណែទីនេះមានមាស5ដុំបើខ្ញុំប្រាប់ឯងថាខ្ញុំចង់រកស៊ីនឹងឯងចាប់អារម្មណ៍ទេ រ៉ូស៊ីនឹងខ្ញុំហ៎ប្រាប់មកចង់ឲ្យខ្ញុំជួយអ្វីទៅរឿងល្មើសច្បាប់ខ្ញុំអត់ធ្វើទេ ខ្ញុំមិនខ្លាចប្រាប់ឯងចាស់ទុំសាច់ញាតិគ្រួសារជាងចិត្តមកដល់អ៊ូស៊ីហើយដល់ពេលនោះគ្រប់គ្នានឹងឲ្យលែងខាងប៉ៅឈីឆាយជាវឲ្យតែឯងព្រមនិយាយពី3ម៉ាត់ដុំមាសទាំងនេះជារបស់ឯងហើយ ពួកអ្នកចង់ឲ្យខ្ញុំនិយាយអ្វីក៏បានដែរចង់ឲ្យខ្ញុំនិយាយអីហ៎ អ្នកស្រីទី4មានសម្បត្តិមួយ បាននេះសម្បត្តិនេះគឺចៅសាន់កើផ្ញើមក អញ្ជើញខាងនេះ ហត់នឿយហើយទាំងអស់គ្នាលោកតា ហ្វឹងអ៊ីលើពួកឯងនិយាយនេះតាមទង្វើស្រីម្នាក់នេះតាមច្បាប់មហាឈិញច្បាប់គ្រួសារច្បាប់ទាំង7គឺអាចលែងគេបានហើយមិនដែរទេត្រឹមត្រូវបន្តិចទៀតពួកយើងទាំងអស់គ្នាច្បាស់ជាជួយដល់ឯងទុកចិត្តចុះ សូមគ្រប់គ្នាអង្គុយលេងសិនទៅលោកតាសូមអញ្ជើ ចេញ ញ តាមសម្រួល សូមអញ្ជើញបងធំខ្ញុំនឹងចូលទៅហៅគេមកភ្លាម ចាក់តែ ខាងប៉ាឈីចាស់ទុំសាច់ញាតិទាំងអស់សុទ្ធតែមកដល់អស់ហើយចៅអ៊ំទី4មកហើយនៅខាងក្រៅផឹកតែចៅលោកតាវិញក៏មកដែរចៅអ្នកម៉ែមកដល់ឥឡូវហើយអញ្ចឹងបើន័យថាមិនតាន់មកដល់អ្នកម៉ែមកដល់ខ្ញុំនឹងចាញ់ទៅភ្លាមហេ ចុះប្អូនទី4គេមិនព្រមចេញមកហ៎ ស្រីម្នាក់នេះមិនទុកអ្នកណានៅក្នុងភ្នែកនោះឡើយគេថាចាំដល់ម៉ែមកដល់ទើបគេព្រមចេញមក ពិតជាផ្ដេសផ្ដាស់មែនចាស់ទុំពួកយើងទាំងអស់សិតទៅនៅទីនេះហើយគេបែរជា លោកស្រី អ្នកម៉ែ អ្នកម៉ែ ជុំគ្នាហើយហ៎ហត់នឿយហើយពីវិនមិនក៏យូរម្លេះយើងឮពីវិននិយាយរឿងអាក្រក់ស្រីម្នាក់នោះយើងខឹងស្ទើរស្លាប់យើងត្រូវសម្រួលអារម្មណ៍សិនទើបអាចមកបានចុះស្រីម្នាក់នោះហៅគេចេញមក បងធានបងឆុង ចា ចា ចូលទៅចាស់គេចេញមកភ្លាម ចា អេកុំអីយ៉ាងណាក៏ជាគ្រួសារតែមួយអាហ្វាង ចា ឯងចូលទៅហៅគេមក ប្អូនទី4អ្នកម៉ែមកហើយឯងមិនចេញទៅក៏មិនបានដែរ ជួយបន្លាយពេលឲ្យខ្ញុំតិចសិនទៅ ឲ្យខ្ញុំជួយយ៉ាងម៉េចទៅ អញ្ចឹងចុះបងប្រាប់ពួកគាត់ថានៅកន្លះយាមទៀតលោកម្ចាស់ត្រូវផឹកថ្នាំហើយបើខ្ញុំចេញទៅមិនដឹងថាត្រូវនិយាយយូរប៉ុណ្ណាទេមិនអញ្ចឹងចាំខ្ញុំបញ្ចុកថ្នាំលោកម្ចាស់រួចខ្ញុំនឹងចេញទៅជួបពួកគាត់ហើយ ប្អូនទី4ឯងធ្វើអញ្ចឹងក៏មិនមែនជាវិធីដែរខ្ញុំខ្លាចពួកគេសម្រុកចូលមកចាប់ឯងចេញទៅ ជួយរកវិធីបញ្ជាសិនទៅចាំដល់ពេលពាក្យចាំមកវិញនឹងមានវិធីហើយ ពីចឹងហ៎ក្រែងឯងឲ្យគេទៅទៀមសាខានៅអ៊ីស៊ីងមានការសំខាន់ណាស់ហេតុអីត្រូវចាំគេមកវិញទើបមានវិធី ការពិតខ្ញុំឲ្យគេទៅណានថងបងទី3ទុកចិត្តចុះពេលនេះទេវតាក៏ជួយពួកយើងដែរចៅសានគឺបានចាត់គ្នាឲ្យផ្ញើសម្បត្តិមកពួកយើងប្រាប់ខ្ញុំថាពេលនេះគាត់នៅធ្វើការនៅទៀមសាខានៅណានថងក្នុងដៃគាត់មានសម្បត្តិរបស់លោកម្ចាស់ដូច្នេះខ្ញុំឲ្យពាក្យចឹងទៅយកសម្បត្តិនោះមកវិញ អញ្ចឹងបានន័យថាបើគេយកសម្បត្តិនោះមកវិញបានគឺអាចបញ្ជាក់ថាលោកម្ចាស់ពិតជាប្រគល់សោធំឲ្យឯងហើយហ៎ ដូច្នេះពេលនេះបងត្រូវចេញទៅបញ្ជាពេលចាំឲ្យពាក្យចាំមកវិញពាក្យចឹងគេចិត្តមកដល់ហើយ អ
អ្នកម៉ែ ចុះខាងប៉ៃឈីនោះ គេថាបញ្ចុកថ្នាំលោកម្ចាស់រួចនឹងចេញមក ផ្ដេសផ្ដាស់ណាស់ស្រីម្នាក់នេះពិតជាផ្ដេសផ្ដាស់ពិតមែន ឆាប់ហៅគេចេញមកជួបយើងភ្លាម ខ្ញុំ បងធានបងឆុងចូលទៅហៅគាត់មក មែនហើយហៅគេចេញមកអស់ឈប់ពជាពេលទៀតទៅហៅគេចេញមកចេញមក គ្រប់គ្នាកំឡូឡាអីលោកយាយក៏មកដែរម៉ែធំចាំខ្ញុំចូលទៅហៅម៉ែទី4ចុះ អញ្ចឹងម៉ែទៅជាមួយឯងចង់ ម៉ែទី4យកបានហើយ មានហត្ថលេខារបស់លោកម្ចាស់មានត្រាចេញហ្វឹងនៀននៅមានអក្សរលោកម្ចាស់ទៀតចាំមើលពួកគេមានអីនិយាយទៀត តបភ្នែកលោកម្ចាស់កំរើង ជាងឈាវជាងឈាវជាងឈាវ ម៉ែឃើញតបភ្នែកពុកកំរើកមែនទេម៉ែ កុំអី ម៉ែធ្វើនឹងម៉ែកំដត់អីម៉ែធ្វើចឹងសម្រាប់ម៉ែទី4ហើយ សុំទោសប្អូនទី សុំទោសបានកាយទៅនៅព្រះភិម៉ែសន្យាថាឈរនៅខាងម៉ែទី4ហើយហេតុអីបានជាពីនេះម៉ែធ្វើអញ្ចឹង 4ម៉ែមិនចង់ឲ្យឯងលេចស្លាប់ ម៉ែនឹងជឿស្អីនឹង ថ្ងៃនោះពេលចេញពីព្រះវិហារកូនចៅផឹងខឹងបានចាប់ម៉ែទៅតាមពិតគេតាមដានម៉ែរហូតមកគេថាបើម៉ែឈរនៅខាងប្អូនទី 4 ពេលឯងដឹកអង្គចេញទៅនឹងពន្លិចទូឯងឲ្យធ្វើជាខ្មោចទៅ អូនស្រីចាប់ស្រីម្នាក់នេះចេញទៅ ចាប់គេទៅជិះចេញខ្ញុំចេះចេញតែខ្លួនឯង អ្នកម៉ែ ប្រគល់សៅធំចេញមកយើងសក់សចិត្តត្រូវជូនដំណើរអ្នកសក់ខ្មៅហើយបើឯងនៅគ្រួសារជាងបន្តចៅយើងសុទ្ធតែមិនសប្បាយចិត្តឯងទៅចោះនិស័យឯងនឹងអាជីវវាអស់ត្រឹមនឹងហើយ ចេញទៅ ចេញទៅ ទាំងអស់គ្នាខ្ញុំចង់សួរមួយម៉ាត់ខ្ញុំខុសច្បាប់មួយណារបស់មហាឈិញទៅខុសមាត្រាមួយណានៃច្បាប់ទាំង7ច្បាប់មួយណានៃគ្រួសារជាងទើបចង់លេងខ្ញុំអញ្ចឹង គ្មានការអនុញ្ញាតពីប្តីក៏លេបយកទ្រព្យសម្បត្តិប្តីទោះនេះធំដែរទេ មុនពេលលោកប្តីកើតរឿងបានផ្ដាច់ផ្ដាំឲ្យខ្ញុំជាអ្នកគ្រប់គ្រងដោយផ្ទាល់មាត់ ខ្ញុំជាប្រពន្ធដើមមិនដែលឮប្អូនទី2ឯងមានឮទេ មិនឮទេអាទី3ចុះឯងមានឮទេ អត់ទេ ណែម៉ែ គ្រប់គ្នាចង្កើមសៅក្នុងដៃខ្ញុំនេះបានគ្រប់គ្រងឆេងហ្វឹងនៀនអស់មួយខែកន្លងហើយឯលោកប្តីតែសន្លប់កន្លះខែទេបានលោកប្តីមិនព្រមឲ្យខ្ញុំធ្វើអញ្ចឹងហេតុអីគាត់មិនយកកូនសៅទៅវិញហើយបងជាប្រពន្ធដើមហេតុអីមិនតែប្តឹងចាស់ទុំគ្រប់គ្នាទៅហើយពួកបងជាប្រពន្ធទី2ទី3មិនក៏ពេលនោះមិនតែប្តឹងទៅហេតុអី គ្រប់គ្នាចង់ដឹងហេតុអីហ៎ទុកខ្ញុំប្រាប់គ្រប់គ្នាទៅចុះណា បងឆាយជាវបងមកចំពេលល្អចាស់ទុំគ្រប់គ្នាខ្ញុំសូមណែនាំបន្តិចបងឆាយជាវជាកូនចៅនៅឈិញហ្វុងនៀនពួកយើងគាត់ស្មោះត្រង់ក៏សាងគុណសម្បត្តិឲ្យឈិញហ្វុងនៀនច្រើនដែរ គ្រប់គ្នាថ្ងៃ4ខែ8លោកម្ចាស់ជាងដើម្បីអរគុណខ្ញុំដែលបានជួយចរចារឿងដឹកជញ្ជូនផ្លូវគោកហើយកប៉ាល់ខ្ញុំហូបអីនៅអេវ៉ាងជាងលើខ្ញុំចាំថាពេលនោះថៅកែជាងគឺផឹករៀងច្រើនហើយក៏រអ៊ូដាក់នាងថាអ្នកប្រុសធំមិនដឹងអីនោះទេបាទថ្ងៃក្រោយបងកើតអីមិនដឹងថាឈិងហ្វឹងនៀនទៅជាយ៉ាងណានោះទេពេលនោះនាងក៏លួងគាត់ផ្លែតថាមិនចឹងទុកឲ្យនាងកាន់សោធំសិនគោលបំណងចង់បញ្ឆេះឲ្យអ្នកប្រុសធំគាត់ខំប្រឹងឡើងមនុស្សស្មានថាមួយខែក្រោយថាការជាងក៏ស្លាប់ហើយនាងបែរយកសោយកមកកាន់សិនទុកថាមែនតែនទៅហើយរឿងអស់នេះនាងគួរតែយល់ថាម៉េច អូតាមពិតអញ្ចឹងទេអូដល់មកចាប់ទៅ ឆាយជាវឯងនឹងជិះស្អីនឹងយកប្រាប់ពីពូគាត់ប្រមាណទៅកុំនឹងជិះច្រើនអីអាជីវដណ្ដើមកូនសៅធំមកអាជីនចូលទៅមើលនៅក្នុងបន្ទប់ថា
មានឃើញត្រាដែរទេកុំធ្វើប្រៀបដែរអី យើងមិនដែលឃើញស្រីល្មមប្រាក់អញ្ចឹងនោះទេ ស្រីម្នាក់នេះមិនត្រឹមតែល្មមប្រាក់ទេនៅចង់ឈ្នះហើយភ្លេចគុណទៀតឆាយជាវខ្ញុំខំប្រឹងជួយគ្រួសារជាងជួយជីវិតអ្នកប្រតិ3ជួយចរចារឿងផ្លូវគោកឲ្យគេខ្ញុំសាងគុណសម្បត្តិធំណាស់ខ្ញុំក៏សូមធ្វើមេការទី3តូចតាចម្នាក់គេក៏មិនឲ្យខ្ញុំស្ទើរតែយំលុតជង្គង់វល់គេទៅហើយតែគ្រប់គ្នាដឹងថាគេឆ្លើយយ៉ាងម៉េចដាក់ខ្ញុំទេគេថាឆាយជាវគឺខ្ញុំដើម្បីលោកល្អខ្ញុំមិនចង់ឲ្យលោកទៅទេតែបើសិនជាលោកទៅថ្ងៃក្រោយលោកត្រូវការការធានាឬការជួយស្អីកុំភ្លេចមកវិញរកខ្ញុំចង់ជម្រាបលោកថាពាក្យដែលខ្ញុំនិយាយការដឹកជញ្ជូនរឿងផឹងខឹងនោះមានប្រសិទ្ធភាពជារៀងរហូតខ្ញុំនឹងបដូរជីវិតដើម្បីការពារអ្នកទាំងអស់គ្នាជាពិសេសគឺការពារនាងការពារក្នុងគ្រួសារ ឆាជាវបានហើយនិយាយប៉ុណ្ណឹងបានហើយ ត្រឹមត្រូវមានផតាំងបញ្ជាក់ហើយនិយាយនឹងស្រីថោកទាបនេះច្រើនធ្វើទៅ លោកនិយាយត្រូវម្នាក់នេះពិតជាថោកទាបមែនថោកទាបរករឿងដាក់ខ្លួនដែលម្ល៉េះចង់ធ្វើជាអ្នកស្រីតូចនៅផ្ទះបានសោះបែរជាចូលចិត្តដើរគ្រប់ទីកន្លែងគ្រប់ការងាររកស៊ីធំតូចទាំងអស់ហើយត្រូវមើលថែប្តីទៀតផងនៅតែត្រូវខ្ញុំនឹងតាមតោងទៀតគេតែងតែធានាឲ្យខ្ញុំបែបនេះបែបនោះរហូតដល់ប្រហែលថ្ងៃមុននេះម្ដាយកូនអ្នកទាំងពីរនេះគឺយកមាស5ដុំយកមកទិញក្បាលខ្ញុំឲ្យខ្ញុំនិយាយពាក្យមិញនេះគឺទើបខ្ញុំដឹងថាពីក្រៅខ្នងនាងគឺមានខ្មោចបិសាចចង់ធ្វើបាបនាងច្រើនណាស់ហើយស្រីគួរតែយល់ថាថោកទាបយ៉ាងណាគិតមិនច្បាស់ឲ្យកូនសោនោះទៅពួកអាក្រក់វិញទៅឯងនិយាយស្អីទាំងអស់គ្នាកុំស្ដាប់គេអីគេជាគ្នាបាក់អ្នកស្រីទី4ខ្ញុំមិនដែលឲ្យដុំមាសទៅគេឡើយ នេះជាស្អីគេអ្នកទាំងអស់គ្នាបដៅកូនគេនេះគឺប្រើមាស5ដុំទិញក្បាលខ្ញុំឲ្យខ្ញុំនិយាយពាក្យមិញនេះឃ្លាទី1គឺថ្ងៃទី4ខែ8ឯឃ្លាចុងក្រោយយកការកាន់សោសិនទៅជាកាន់មែនទែន គ្រប់គ្នាកុំស្ដាប់ម្នាក់នេះអីម្នាក់នេះឈួតហើយអាជីនអូគេចេញក្រៅទៅ ខឹងបើសិនជាឯងខ្លាំងឲ្យគេកាប់យើងប្រមាណកបិតទៅគឺយើងមិនខ្លាចឯងទេអ្នកស្រីទី4នាងធ្លាប់ថាបដូរជីវិតការពារខ្ញុំហើយនេះខ្ញុំក៏ត្រូវបដូរជីវិតនិយាយពាក្យយុត្តិធម៌ឲ្យនាងដែរ ណែម៉ែឆាយជិះគឺជាអ្នកក្រៅសូម្បីជីវិតគេក៏គេមិនខ្វល់ក្នុងនាមម៉ែជាមនុស្សគ្រួសារជាងគូតែនិយាយពាក្យពិតទៅ អូជីវិតឯងនេះអ្នកស្រីទី4គឺជាអ្នកជួយឯងប្រាប់គ្រប់គ្នាទៅពុកឯងមានប្រកុលសោធំឲ្យអ្នកស្រីទី4ទេឲ្យលឿន អាជីននៅមិនអូគេចេញក្រៅទៀតទេ បាទ យាយចាស់អ្នកឆ្លងកាត់រាប់សិបឆ្នាំកុំប្រាប់ខ្ញុំថាក្នុងចម្លើយកុំសានទាំង4មិនដឹងថានរណាសមនរណាក្បត់ឆាប់និយាយទៅឲ្យលឿន អ្នកទាំងអស់គ្នាខ្ញុំមានការនិយាយថ្ងៃនោះលោកម្ចាស់និយាយនៅមុខពួកខ្ញុំទាំង4អ្នកថាប្រគល់កូនសៅធំឲ្យប្អូនទី4ឈីងហ្វឹងនីនក៏ឲ្យប្អូនទី4គ្រប់គ្រងដែរ ឯងនិយាយស្អី ម៉ែទី2កុំធ្វើប្រៀបដែរអី មិញខ្ញុំមិនហ៊ាននិយាយការពិតព្រោះផឹងខឹងគំរាមខ្ញុំគេថាបើខ្ញុំហ៊ាននិយាយការពិតនឹងសម្លាប់កូនប្រុសខ្ញុំគឺខ្ញុំអាត្មានិយមខ្ញុំអាក្រក់ដល់ថ្នាក់យកសម្បត្តិដែលអាចបញ្ជាក់ឲ្យប្អូនទី4ទៅដុតចោលសុំទោស ល្អណាស់ត្រូវប្រឆាំងនឹងខ្មោចព្រាយបិសាចទាំងនេះជីវិតមនុស្សមាន10ឆ្នាំប្រហែលលើកធ្វើមនុស្សគឺត្រូវតែសប្បាយត្រូវតែប្រឆាំងនឹងពួកគេ ពួកខ្ញុំក៏មានការនិយាយដែរ ដល់វេនពួកនាងនិយាយដែរ អ្នកប្រុសធំដើម្បីរារាំងអ្នកស្រីទី4មិនឲ្យទៅអ៊ីស៊ីងយកផោះតាំងក៏ឲ្យខ្ញុំបោកអ្នកស្រីទី4ថាលោកម្ចាស់ដាច់ខ្យល់តែពេលនោះខ្ញុំជួតខ្លួនឲ្យលោកម្ចាស់គាត់នៅរស់នៅឡើយទេ
គាត់ថាបើពួកខ្ញុំមិនស្ដាប់តាមគាត់នឹងដេញពួកខ្ញុំចេញអាចនឹងធ្វើឲ្យពួកខ្ញុំជាប់គុកទៀត គ្រប់គ្នាពួកគេជាជនបោកប្រាស់កុំស្ដាប់ពួកគេអី ល្អណាស់មានអ្នកចង់និយាយទៀតទេឆាប់ឡើងទៅជីវិតមនុស្សសំខាន់ត្រូវរីករាយប្រឆាំងនឹងពួកគេលឿនឡើងលឿន ទាំងអស់គ្នា អាអ៊ូ ខ្ញុំក៏ឮម៉ែប្រាប់ថាពួកបកគលកូនសៅធំនិងឈិញហ្វុងនៀនឲ្យម៉ែទី4គ្រប់គ្រងដែរអូតាមពុតអញ្ចឹងទេអ្មិនក៏អញ្ចឹងធ្វើយកបាក់ទឹកមើលអញ្ចឹង គ្នាស្ងាត់សិនស្ដាប់អ្នកស្រីធំខ្ញុំនេះប្រមាណម៉ាត់សិនទៅថ្ងៃនោះលោកម្ចាស់ហៅពួកខ្ញុំ4នាក់ទៅជួបគេថាឮលោកម្ចាស់ប្រគល់សៅធំឲ្យគេគ្រប់គ្រងប្អូនទី3ថាឮតែខ្ញុំថាមិនឮប្អូនទី2ក៏មិនឮ2នាក់មិនឮ2នាក់បើតវាបន្តទៀតក៏អត់ន័យដែរគ្រួសារមានវិន័យនគរមានច្បាប់ការរកស៊ីលោកម្ចាស់គួរតែប្រគល់ឲ្យកូនប្រុសច្បងគាត់គឺបានន័យថាត្រូវប្រគល់ឲ្យពីវិនអ្នកម៉ែចាស់ទុំទាំងអស់គ្រប់គ្នាមានយោបល់អីទេយើងមានយោបល់អ្នកម៉ែមិញឯងថាឮ2នាក់មិនឮ2នាក់ខុសហើយគឺឮ3នាក់មិនឮ2នាក់អ្នកទី3នោះគឺយើងខែនេះអាឈៀវបានទៅចឹងយានកំដរយើងហូបបួគេបានប្រាប់យើងដោយផ្ទាល់មាត់ អ្នកម៉ែលោកម្ចាស់ស្លាប់អស់ជាង10ថ្ងៃហើយខ្ញុំមិនដែលឮថាគាត់ទៅចឹងយានមើលម៉ែទេ យើងបោកឯងធ្វើអីស្រីម្នាក់នេះក្រៅពីមានសមាជិកជាកូនប្រសារយើងនៅមានទំនាក់ទំនងអីនឹងយើងទៀតគ្មានអីពាក់ព័ន្ធគ្នាឡើយឯយើងកើតអាឈៀវកើតពីវិនពីចាំងពីអ៊ូពួកគេសុទ្ធតែជាប់សាច់ឈាមយើងហេតុអីយើងមិនប្រគល់ការរកស៊ីឲ្យចៅប្រុសទាំង3បែរជាប្រគល់ឲ្យស្រីដែលមិនពាក់ព័ន្ធនឹងយើងទៅវិញគួរឲ្យអស់សំណើចអ្នកម៉ែបានហើយរឿងនេះបញ្ចប់ត្រឹមនឹងឈប់និយាយទៀតអាឈៀវដឹងខ្លួនក៏ដោយមិនដឹងខ្លួនក៏ដោយចង្កោមសៅធំនេះបន្តឲ្យប៉ៅឈីគ្រប់គ្រង 你跟什麼愛叫純潔？你今年花陣似紅蝴蝶，飽經挫折，傷口淌血都不知會磨滅。世間什麼愛叫純潔？主宰絕望仍力竭，留守最尾一起，哪怕力竭。暢飲河邊秀美，奏一闕曲傳千里。斜陽隨着清風，已悠悠泛起。你的美比繁花更美，我心。